លោកពូទីនសង្កឹមថាអាចប្រើនៅបច្ចេកវិទ្យា AI គ្រប់គ្រងព័ត៌មាននិងជប់ពឹងផ្្អាយលើបច្ចេកវិទ្យាលោកខាងលិច។នៅក្នុងពេលថ្មីថ្មីនេះសារព័ត៌មាន The Fox News បានចុះផ្សាយថារដ្ឋាភិបាលរុស្ស៊ីកំពុងតែផ្ដោតលើកិច្ចកិតខំប្រឹងប្រែងដើម្បីប្រគល់ប្រជែងខ្លាចចិត្តថ្នាក់ដឹកនាំមួយផ្នែកស្រាវជ្រាវអភិវឌ្ឍនិងប្រើប្រាស់បច្ចេកវិទ្យាបញ្ញាសបតិនិមិត្តឬ AI ដោយសង្កឹមថារុស្ស៊ីអាចលែងដៃពីការពឹងផ្្អាយលើប្រទេសលោកខាងលិចបាន។ តាមប្រពုតិអំងដើមបានបន្តថារុស្ស៊ីបានបដិបដតលើការអភិវឌ្ឍបច្ចេកវិទ្យា AI ចានឆ្នាំមកហើយពលគឺមិនខុសពីប្រទេសមហាអំណាចផ្សេងៗទៀតដូចជាអាមេរិកនិងចិននោះទេដោយលើនេះលូពូទីនគឺមានបំនាំអភិវឌ្ឍបច្ចេកវិទ្យានៅសមត្ថភាព AI ដោយរំពឹងថាអាចប្រើប្រាស់នៅក្នុងបែបបត់ចានយ៉ាងដោយ ChatGPT <imitation> ដែរ mechanism របស់វ stand... ិភាគគោលនយោបាយអឺរ៉ុបបានចាប់ផ្សាយអំពីចំណាប់អារម្មណ៍របស់រុស្ស៊ីនៅក្នុងការអភិវឌ្ឍខ្លួនតាមដោយខ្លាចជាប្រទេសឈានមកគេក្នុងបច្ចេកវិទ្យា AI អំឡុងវេទិកាប្រចាំឆ្នាំក្នុងទីក្រុង Saint Petersburg នៅក្នុងកម្មវិធីខាងលើលោកពូទីនបានលើកឡើងអំពីដំណើរវិវត្តខ្លួនរបស់រុស្ស៊ីនិងពិភាក្សាអំពីរដ្ឋជនដឹកទំនិញនិងរដ្ឋជនតាក់ស៊ីដែលបើកបေါ်ដោយស្វ័យប្រវត្តផងដែរ យ៉ាងណាមិញក្តីកង្វល់បំផុតរបស់ប្រមុខដឹកនាំរុស្ស៊ីរូបនេះគឺពាក់ព័ន្ធទៅនឹងភាពខ្លាំងលឿនលុបនៃការអភិវឌ្ឍបច្ចេកវិទ្យា AI របស់លោកខាងលិចដូចជា ChatGPT ជាដើមជាក់ស្ដែងការគ្រប់គ្រងព័ត៌មានគឺជាឬសំខាន់បំផុតសម្រាប់លោកពូទីនដោយគំឡងមកលោកបានប្រើប្រាស់អខធុនធានយ៉ាងច្បាស់ដើម្បីគ្រប់គ្រងកិច្ចតព្វពត៌មាននៅក្នុងស្រុកអំឡុងពេលធ្វើសង្គ្រាមឆ្លៀនពីអ៊ុយក្រែននេះ the like ក no ្រុមអ្នកជំនាញនៅតែបសំដែងការព្រួយបារម្ភខ្លាំងចំពោះសក្តានុពលរបស់ AI នៅក្នុងការចៃច່າຍព័ត៌មានប្រឌិតជាពិសេសការប្រាប្រាស់នៅបច្ចេកវិទ្យាដែលអាចបំលំមុខរបស់មនុស្សបានទៀតនោះសូមរំលឹកថាមជ្ឈមណ្ឌលសន្តិសុខអាមេរិកថ្មី CNAS បានសង្កត់ធ្ងន់ថាសម្រាប់លោកពូទីន AI គឺជាអនាគតរបស់រុស្ស៊ីដោយនៅក្នុងនោះលោកធ្លាប់បានលើកឡើងថាដំណែងរបស់រុស្ស៊ីនៅក្នុងឆាកអន្តរជាតិ រួមជាមួយនឹងអដ្ឋបតัยភាពក្នុងសន្តស្សកចិត្តគឺពឹងផ្អែកទៅលើលទ្ធផលនៃការស្រាវជ្រាវនិងអភិវឌ្ឍបង្កាត់បច្ចេកវិទ្យា AI នេះហើយ